បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទពីមុនយើងធ្លាប់ធ្វើវីដេអូសុំរូបថតរបស់បងស្រីរួចហើយប៉ុន្តែថ្ងៃនេះបងស្រីអញ្ជើញមកហើយសុំជាងធ្វើវីដេអូមួយឃ្លីបឲ្យខ្ញុំមកបាទនេះគឺជាសុំរូបថតអ្នកម្ដាយរបស់បងស្រីបាទហើយអរគុណមែនទែនសម្រាប់បងស្រីដែលផ្ដល់ទំនុកចិត្តដល់ជាងចម្លាក់ប្រម៉ែនេះបាទហើយរាល់បញ្ហាបាទបញ្ហាឥឡូវនេះផេកបាទផេកខ្ញុំបាទក៏មានបញ្ហារ៉ាត់អួលមានគេហែកចូលអញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនអាចតេមកលេខខ្ញុំផ្ទាល់ឬក៏លេខ0998677778រីឯប្រព័ន្ធ Smart 081867778អញ្ចឹងបងបងអេត Telegram ផ្ទាល់មកបានបាទហើយនេះគឺបងស្រីបានអញ្ជើញមកដល់កន្លែងបងអូនហើយបាទហើយសូមអរគុណសម្រាប់ពុកម៉ែបងប្អូនដែលគាត់តែងតែផ្ដល់ទំនុកចិត្តនិងភាពជឿជាក់បាទទាំងចម្លាក់ទាំងស្រោបបាទគឺសិតសឹងតែជាស្នាដៃបាទកូនខ្មែរសុខសាន្តបាទអញ្ចឹងអរគុណមែនតើសម្រាប់បងស្រីបាទអញ្ជើញមកតាំងពីបាទខេត្តបាទខេត្តកំពតពុកម៉ែបងប្អូនហើយបងស្រីបាទគឺគាំទ្រមែនតើសម្រាប់ស្នាដៃធ្វើសុំរូបថតមួយនេះហើយអរគុណសម្រាប់បងស្រីតែងតែផ្ដល់បាទផ្ដល់ភាពជឿជាក់ដល់ជាងចម្លាក់ប្រម៉ៃនេះអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានបាទមានបំណងចង់ធ្វើជាសុំរូបថតធ្វើជាខ្សែកធ្វើជាបន្តោងព្រះគឺពុកម៉ែបងប្អូនអាចកំងបានហើយដូចខ្ញុំជម្រាបពុកម៉ែបងប្អូនអញ្ចឹងគឺពុកម៉ែបងប្អូនធ្វើទឹកអំពិលកាឡាគឺបានទឹកអំពិលកាឡាបានហើយទំងន់គឺយើងថ្លឹងត្រឹមត្រូវបាទអញ្ចឹងបងបងដែលគាត់តែងតែគិតថាខ្ញុំធ្វើទៅតិចអត់បានទឹកពេញបានទំងន់ស៊ីទំងន់ស៊ីទឹកគឺពុកម៉ែបងប្អូនលែងបារម្ភទៀតហើយពុកម៉ែបងប្អូនណាបាទអរគុណសម្រាប់ការជួយ like share នៅស្នាដៃកូនខ្មែរនិង share វីដេអូស្នាដៃកូនខ្មែរមួយនេះបាទខ្ញុំបាទជាងចម្លាក់ប្រម៉ែនេះក៏សូមអរគុណសូមជម្រាបលាបាន។